លោកអ្នកនាងជាទីមេត្រីនៅថ្ងៃអង្គារ7កើតខែផុត្របុត្រឆ្នាំជូតតោស័កពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី25ខែសីហាឆ្នាំ2020លោកជំទាវអុកញ៉ាហេមចិត្តាមហាឧបាសិកាពុទ្ធសាសនូបត្ថម្ភម៉ៅម៉ាឡៃកែកំយ៉ានព្រមទាំងក្រុមការងារបានអញ្ជើញទៅកាន់ប្រាសាទបន្ទាយឆ្មានិងបានចូលរួមសម្អាតបរិស្ថានជុំវិញកសិណប្រាសាទបន្ទាយឆ្មាធ្វើឲ្យមានសោភ័ណភាពបន្ថែមដើម្បីទាក់ទាញភ្ញៀវជាតិក៏ដូចជាពុកម៉ែបងប្អូនមកទស្សនាកំសាន្តនៅប្រាសាទបន្ទាយឆ្មាដែលស្ថិតនៅក្នុងភូមិបន្ទាយឆ្មាជើងឃុំបន្ទាយឆ្មាស្រុកថ្មពួកខេត្តបន្ទាយមានជ័យបន្ទាប់មកលោកជំទាវនិងអាយដាមអ៊ុំរិទ្ធិអភិបាលនៃគណៈអភិបាលខេត្តបន្ទាយមានជ័យនិងអាយដាមខេងស៊ុំប្រធានក្រុមប្រឹក្សាខេត្តព្រមទាំងលោកគៀតហុលអភិបាលក្រុងប៉ោយប៉ែតព្រមទាំងមន្ត្រីជុំវិញខេត្តអភិបាលស្រុកក្រុមប្រឹក្សានិងវិរៈសនាតូចលេខ514ព្រមទាំងកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យនិងអធិការដ្ឋាននគរបាលស្រុកថ្មពួកព្រមទាំងក្រុមយុវជនសសយកនិងក្រុមការងារបានអញ្ជើញទៅកាន់អាងជើងគ្រោះដើម្បីចូលរួមដាំកូនឈើដាំរាំងទឹកចំនួន1200ដើមនៅក្នុងបរិវេណរមណីយដ្ឋានអាងជើងគ្រោះដែលស្ថិតនៅក្នុងឃុំបន្ទាយឆ្មាស្រុកថ្មពួកខេត្តបន្ទាយមានជ័យលោកជំទាវអុកញ៉ាហេមចិត្តាមហាបាសិកាពុទ្ធសាសនូបត្ថម្ភម៉ៅម៉ាឡៃកែកំយ៉ាននិងគណៈប្រតិភូក៏បានអញ្ជើញទៅកាន់កោះសាករាពុទ្ធស្ថានដើម្បីនឹងពិនិត្យមើលទីតាំងសម្រាប់ការចាក់ដីសម្រាប់ដាំដើមឈើនិងមើលទីតាំងសម្រាប់កសាងប្រាសាទដីដើម្បីជាទីគោរពសក្ការៈនៃពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានដែលបានអញ្ជើញមកកាន់កោះនេះផងដែរសូមអរព្រះគុណនិងសូមអរគុណ។